បាទសួស្តីបងប្អូនបងប្អូនហ្នឹងហើយនេះវីដេអូថ្មីបាននាំកូនមកលេងនៅកម្មវិធីក្នុងវត្តកម្មវិធីបុណ្យឆ្លងសមិទ្ធផលក្នុងវត្តសវណ្ណបទុមនៅស្រុកបន្ទាយមានខេត្តកំពតទេណាបងប្អូនអើយមិនដែលបាននាំកូនទាំង3នាក់ក្បាលខូនមកលេងសោះឥឡូវបានមកលេងបានជិះឡាននិយាយវាសប្បាយគេហើយនេះដែរនៅទេសភាពនៅក្មេងៗនៅរៀននៅក្នុងសាលាសិស្សថ្នាក់ទី5បងប្អូន ហើយបងប្អូនណាខ្លះដែលនឹកឃើញអតីតកាលហ្នឹងហើយអតីតកាលដែលយើងនៅរៀននៅថ្នាក់បឋមមួយគ្នាបងប្អូននៅចាំបានទេនេះយើងមើលទស្សនភាពនៃការក្មេងលេងអញ្ចឹងណាមិនទាំងប្រុសមិនទាំងស្រីបានឃើញវីដេអូចូលក្នុងកាមេរ៉ាយើងនិយាយពីសប្បាយចិត្តបងប្អូនអើយជាងទុករូបភាពនេះទុកជាកម្រងអនុស្សាវរីយ៍វីដេអូកម្រមួយដែលយើងនឹកឃើញដល់អតីតកាលក្នុងឆ្នាំ កាលពីឆ្នាំ2001 2002បងប្អូនកាលពី2002ខ្ញុំក៏ឆ្លងកាត់នៃការលេងសប្បាយដែរប៉ុន្តែសម្លៀកបំពាក់គ្មានបានសប្បាយស្លៀកពាក់ល្អដូចក្មេងៗចំនួន2024 2025ហ្នឹងឯងបងប្អូនអើយកាលចំនួនខ្ញុំនៅពាក់កៅអៅលហែកកតាបអវ៉ាន់ដេដេកណាត់កណាត់ដែលចាស់បាក់ណាដល់ពេលកម្ពុជាណាគេណាណាបងរត់ពងអញ្ចឹងណាមើលទៅសប្បាយណាហើយកូននិយាយទៅក្មេងៗយើងបាននាំមកលេងយើងយើងពីសប្បាយកាលយើងនឹកឃើញដល់កាលយើងនៅវ័យកុមារវិញគ្មានស្អីលេងទេបងប្អូនណាលេងតែតាមផ្លូវទីហុយដីជប់ហុយដីជពងបាចដីដាក់គ្នាតពេលឥឡូវគេទំនើបមកគេមានឡានរថភ្លើងអីជិះសបាយធ្វើឲ្យក្មេងៗសបាយនេះតែបានមកលេងហ្នឹងនិយាយពីសបាយយុអ៊ីនិងយុប៊ីគេហ្នឹងកូនចៅនេះឈ្មោះយុឈ្មោះយុប៊ីនិងយុអ៊ីពីហ្នឹងក្បាលខូចណាស់បងប្អូនអើយហើយពីណាមានបងមានកូនតូចក្បាលខូចចឹងខ្លះបងចេញមកមកចេញខមមិនមកហ្នឹងហើយហើយជួយឃើញកុំជួយគ្រប់គ្រងវីដេអូរបស់ខ្ញុំផងវីដេអូថតលេងផុសក្នុង YouTube បងប្អូនជួយគ្រប់គ្រងជួយ like ជួយ share និងជួយចុច Subscribe ឲ្យវីដេអូរបស់ខ្ញុំបាទផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតចឹងបងប្អូនហើយចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនហ្នឹងអរគុណច្រើនជូនបងប្អូនសុខភាពល្អ។